្រកទម្ងន់លឿនលែងលំបាកហើយរូបមន្តទឹកឃ្មុំនេះអាចជួយបានភាគច្រើនអត្ថប្រយោជន៍នៃទឹកឃ្មុំត្រូវបានគេយកទៅអនុវត្តគូផ្សំជាមួយនឹងកម្មវិធីធ្វើលំហាត់ប្រាណដើម្បីសម្រកទម្ងន់ប្រសិនបើអ្នកកំពុងតែព្យាយាមប្រឹងប្រែងដើម្បីសម្រកទម្ងន់នោះទឹកឃ្មុំពិតជាអាចធ្វើជាជំនួយដ៏ពិសេសសម្រាប់គោលបំណងសម្រកទម្ងន់របស់អ្នកបានទឹកឃ្មុំអាចជួយសម្រកទម្ងន់នៅពេលដែលអ្នកពិសាវាជាមួយនឹងទឹកក្តៅអ៊ុនៗលាយជាមួយទឹកក្រូចឆ្មារស្រស់ដោយមិនដាក់ស្ករឬអំបិលមនុស្សភាគច្រើនពិសារូបមន្តលាយបញ្ចូលគ្នានេះនៅពេលព្រឹកព្រលឹមដើម្បីធ្វើជាមធ្យោបាយមួយនៃការភ្ញោចដល់ការសម្រកទម្ងន់ទឹកឃ្មុំមានផ្ទុកនៅអាមីណូអាស៊ីត26ប្រភេទព្រមទាំងវីតាមីននិងសារធាតុរ៉ែដែលមានតម្លៃជាច្រើនមុខផ្សេងទៀតដែលសារធាតុទាំងអស់នេះមានអត្ថប្រយោជន៍ដល់ការដុតរំលាយអាហារក្នុងរាងកាយដោយមានគុណសម្បត្តិគ្រប់គ្រងការដុតរំលាយអាហារក្នុងរាងកាយទើបធ្វើឲ្យយើងទទួលទានងាយរំលាយស្រូបចូលទៅក្នុងជាលិការាងកាយនិងចែកចាយថាមពលទៅគ្រប់ផ្នែកនៃរាងកាយបានប្រក្រតីហើយអ្វីដែលពិសេសគឺជាខ្លាញ់បានបំលែងទៅជាថាមពលដ៏មានប្រយោជន៍ដូច្នេះវាល្អប្រសើរសម្រាប់សុខភាពរាងកាយទាំងស្រុងតែម្ដងទឹកក្រូចឆ្មារនៅក្នុងរូបមន្តលាបបញ្ចូលគ្នានេះសម្បូរទៅដោយសារធាតុវីតាមីន C ដែលគេស្គាល់ផងដែរថាគឺជា ascorbic acid ដែលជួយសម្អាតនិងបង្កើនមុខងារថ្លើមនិងជួយពន្លឿនការរំលាយជាតិខ្លាញ់នៅក្នុងរាងកាយលើសពីនេះទៅទៀតក្រូចឆ្មារជួយបង្កើនមុខងារប្រឆាំងអុកស៊ីតកម្ម glutathione ដែលជាសារធាតុប្រឆាំងអុកស៊ីតកម្មដ៏សំខាន់សម្រាប់ប្រយុទ្ធប្រឆាំងនឹងរ៉ាឌីកាល់សេរីនៅក្នុងរាងកាយរបស់យើងនិងប្រព័ន្ធភាពស៊ាំរបស់រាងកាយដោយការលាយបញ្ចូលគ្នានូវប្រសិទ្ធភាពសម្រាប់ទម្ងន់នៃទឹកក្រូចឆ្មារជាមួយនឹងប្រសិទ្ធភាពភ្នូការដុតរំលាយអាហារនៅក្នុងរាងកាយនៃទឹកឃ្មុំប្រសិនបើយើងទទួលទានបានម្ដងក្នុងមួយថ្ងៃនោះភេសជ្ជៈផ្អែមឆ្ងាញ់នេះនឹងផ្ដល់លទ្ធផលដល់យើងជាទីគាប់ចិត្តโอเคអរហើយជាមួយនឹងអត្ថបទនេះដែលនិយាយទៅតជាមួយនឹងអត្ថប្រយោជន៍នៃទឹកក្រូចឆ្មារទឹកឃ្មុំដែលយើងគួរតែពិសារបានជារៀងរាល់ថ្ងៃនៅពេលព្រឹកមុនការពិសារអាហារពេលព្រឹកហើយវាជួយរំលាយអាហារនិងជួយប្រព័ន្ធភាពស៊ាំរបស់រាងកាយរបស់យើងតាមអ្នកគ្នាទទួលបានចំណេះដឹងថ្មីសូមចុច like និង subscribe ដើម្បីទទួលបានវីដេអូថ្មីៗដែលតងជាមួយនឹងចំណេះដឹងទូទៅក៏ដូចជាសុខភាពអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូបន្ទាប់